នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចក្តីបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ 7 ខែមេសាគ្រិស្តសករាជ 2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅគណៈបកប្រឆាំងសម្ដេចលោកចៅអភិជាតិឆ្លោកបដូរមេឃុំបំរើបដាក់មេឃុំបំរើរាស្ត្រដើម្បីសម្រួលដល់បរិយាកាសនយោបាយ លោកកឹមសុខាស្នើដល់ប្រជាពលរដ្ឋនិងអ្នកដឹកនាំនយោបាយអត់ឱនឲ្យគ្នាទៅវិញទៅមកនៅក្នុងរដូវបុណ្យចូលឆ្នាំខ្មែរអ្នកខ្លមមើលបញ្ហាសង្គមរីកុនថាការណែនាំរបស់លោកហ៊ុនសែនឲ្យមន្ត្រីរាជការចុះពង្រឹងជួយការងារគណៈបកនោះគឺជារឿងខុសច្បាប់ដំណើររាជការសង្គ្រោះជាតិស្រួងស្នើសុំសភាសង្ហបុរីឲ្យផ្ដល់ឯកសារផ្លូវការពាក់ព័ន្ធនឹងពាណិជ្ជកម្មខ្សែជាមួយនឹងកម្ពុជារួមនឹងព័ត៌មានផ្សេងទៀត ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្តាគណៈកម្មាធិការនយោបាយរបស់គណៈបកសង្គ្រោះជាតិបានរាសាតំណែងប្រធានគណៈបកគឺលោកកឹមសុខានិងតំណែងអនុប្រធានគណៈបកបីរូបផ្សេងទៀតឲ្យនៅដដាលតែគណៈបកនេះបានសម្រេចលុបចោលពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាស្ត្រដើម្បីសម្រួលកុំឲ្យបរិយាកាសនយោបាយឡើងកម្ដៅខ្លាំងនៅពេលដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខិតជិតចូលមកដល់អ្នកវិភ
ដែលកំពុងកាន់អំណាចដើម្បីជួនកាដូគ្នាទៅវិញទៅមកនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករិទ្ធវិញ្ញូ គណៈបក្សសង្គ្រោះជាតិប្រកាសថានឹងមិនផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំគណៈបក្សឡើយគឺលោកកឹមសខានៅតែជាប្រធានគណៈបក្សជំនួសឲ្យលោកសំរងស៊ីដដែលរហូតចប់អាណត្តិនិងមានអនុប្រធានបីរូបទៀតដោយការសម្រេចក្នុងអង្គសមាជិកកន្លងមកថ្មីៗនេះថ្លែងនៅក្រៅកិច្ចប្រជុំគណៈកម្មាធិការនយោបាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី2មេសាអនុប្រធានគណៈបក្សលោកអេងឆៃអៀងបញ្ជាក់ប្រាប់អ្នកកាសែតថា ការសម្រេចរក្សាតំណែងទាំងនេះគឺស្របតាមប្រកាសសាយស្រាំពីរថ្មីនៃលក្ខន្តិកៈគណៈបកដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃដូច្នេះឥឡូវយើងធ្វើស្របជាប្រកាសប្រតាំងអពុទ្ធលក្ខន្តិកៈរបស់យើងនឹងក្រោយពីធ្វើវិសោធនកម្មហើយនឹងគឺវាចូលជាធរមានភ្លាមហើយអញ្ចឹងលោកកឹមសខានឹងលោកខ្លាយទៅជាប្រធានគណៈបកដោយសារវត្តអត់មានចាំបាច់មានបោះឆ្នោតទេបាទលក្ខន្តិកៈចែកអញ្ចឹងទាំងគឺថាច្បាស់អញ្ចឹងហើយគឹមសមាជិ
ក្នុងឆ្នាំ2018ការប្រជុំគណៈកម្មាធិការនយោបាយការប្រជុំថ្ងៃទី28ឆ្នាំ2018ការប្រជុំថ្ងៃទី29ដល់ 8មីនាគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាក្រសួងមហាផ្ទៃបានទទួលស្គាល់ដំណើរការសម័យវិសម័យរបស់ខ្លួនហើយក្រសួងមហាផ្ទៃក៏មិនជំទាស់ការធ្វើវិសោធនកម្មប្រកាស43និងប្រកាស 42នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែរ លោកអេងឆៃអៀងបញ្ជាក់ថាការប្រជុំគណៈកម្មាធិការនយោបាយគណៈបកដើម្បីជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំគណៈបកថ្មីនេះគឺតម្រូវតាមការចង់បានរបស់ក្រសួងមហាផ្ទៃលោកបញ្ជាក់ថាក្រៅពីបន្តដំណែងប្រធាននិងអនុប្រធានបកឲ្យនៅដដែលសមាជិកដែលបានចូលរួមប្រជុំគណៈកម្មាធិការនយោបាយទាំងអស់ក៏បានសម្រេចជាឯកច្ឆន្ទដកចំណងជើងដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជចេញពីគោលនយោបាយអាទិភាព5ចំណុចដែរ លោកអេងឆៃអៀងពន្យល់ថាការសម្រេចដកពាក្យស្លោកនេះគឺដោយសារតែគណៈបកចង់ឲ្យមានការសម្របសម្រួលហើយពាក្យស្លោកនេះទៀតសោតក៏មិនសំខាន់ក្នុងការប្រកួតប្រជែងសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះដែរអនុប្រធានបកប្រឆាំងក៏បញ្ជាក់ថាគណៈបកក៏មិនទទួលខុសត្រូវប្រសិនបើសកម្មជនបន្តយកពាក្យស្លោកនេះទៅឃោសនាបោះឆ្នោតនៅពេលខាងមុខគណៈបកប្រជាជនកម្ពុជាចាត់ទុកពាក្យស្លោកដូមេឃុំបម្រើបកដាក់មេឃុំបម
ប្រមាណមើងងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសគណៈបកកណ្ដាលអំណាចតែងតែប្រមានប្តឹងគណៈបកប្រឆាំងឡើងតុលាការប្រសិនបើនៅតែរឹងទទឹងមិនព្រមលុបចោលពាក្យស្លោកនោះអ្នកវិភាគនយោបាយលោកបណ្ឌិតមានីសង្ស័យថាការសម្រេចលុបចោលពាក្យស្លោករបស់គណៈបកប្រឆាំងពីនេះអាចដោយសារមានការស្រុះស្រួលគ្នាដល់សម្ងាត់មួយរវាងគណៈបកទាំងពីរដើម្បីជួនជាកាដូគ្នាក្នុងឱកាសឆ្នាំថ្មី
ការជ្រើសប្រធាននិងអនុប្រធានបកព្រមទាំងការយកមកប្រើប្រាស់ឡើងវិញនៅពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាសនៅក្នុងសម័យវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មីនាបន្ទាប់ពីការលាលែងពីប្រធានបករបស់លោកសំរងស៊ីនោះត្រូវបានក្រសួងមហាផ្ទៃប្រកាសថាការជ្រើសរើសមេដឹកនាំថ្មីបកប្រឆាំងនេះធ្វើខុសលក្ខខណ្ឌតែកបកដែលតម្កល់ទុកនៅក្រសួងមហាផ្ទៃកាលពីឆ្នាំ2013រីឯពាក្យស្លោកក៏ផ្ទុយនឹងស
ពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានត្រេកអរនៅពេលគណៈបកប្រឆាំងលុបចោលពាក្យស្លោកនេះលោកចាត់ទុកពាក្យស្លោកលោកមេឃុំបំរើបកដាក់មេឃុំបំរើរាជាឥទ្ធិពលលោកការអនុវត្តច្បាប់មន្ត្រីគណៈបកកាន់អំណាចដដែលនេះបន្តថាការរក្សាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកប្រឆាំងនៅដដែលដោយសម្រេចលុបចោលពាក្យស្លោកសម្រាប់ឃោសនាបោះឆ្នោតនៅពេលខាងមុខគឺពុំមានការដោះដូរអ្វីរវាងគណៈបកទាំងពីរឡើយ ក្រុមនេះយុថាទី1គឺការរៀបចំសម្រាប់ជាថ្មីចំពោះសមាជិកនៃគណៈដឹកនាំរបស់គណៈអភិក្រុជាតិគឺថាវាទំនាស់ជាមួយនឹងលក្ខន្តិកៈរបស់គាត់ទេបើសិនណាគាត់ដោះដូរគាត់លុបចោលផលិតផលនៃសមាជិកវិសាមញ្ញរបស់គាត់ហើយបានស្ដីថាគាត់ងាកមករកអនុវត្តបកការតែសិទ្ធិ7របស់លក្ខន្តិកៈនោះហើយថាបញ្ហាដែលលុបចោលពាក្យស្លោករបស់គាត់អានឹងជាការមួយគឺថា គណៈបកសង្គ្រោះជាតិប្រកាសថាលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការនយោបាយគណៈបកការពីថ្ងៃទី2មេសានោះគណៈបកនឹងធ្វើលិខិតជូនដំណឹងទៅក្រសួងមហាផ្ទៃនៅថ្ងៃច័ន្ទទី3មេសានេះខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញបាទតេតតនឱកាសបន់ជោឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះប្រធានគណៈបកសង្គ្រោះជាតិលោកកំសខាកាលពីថ្ងៃទី2ខែមេសាស្នើឲ្យប្រជាពលរដ្ឋនិងអ្នកដឹកនាំនយោបាយ អោចេះអត់អោនគ្នាទៅវិញទៅមកនៅក្នុងរដូវបុណ្យចូលឆ្នាំខ្មែរលោកកំសខាបានសរសេរនៅលើទំព័រ Facebook របស់លោកថាក្នុងរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជិតចូលមកដល់ពេលនេះចូលអ្នកទាំងអស់គ្នាគិតផងថាក្នុងឱកាសដែលអ្នកបានទទួលនៅសេចក្តីសុខសប្បាយជួបជុំគ្រួសារប្រពន្ធកូនចៅគ្មានអ្នកណារំលោភបំពានោះអ្នកដទៃទៀតក៏ប្រាថ្នាចង់បានដូចគ្នាដែរលោកកំសខាស្នើឲ្យខ្មែរគ្រប់រូបមេត្តាអត់ឱនអធិស្ស័យដល់គ្នាទៅវិញទៅមក ជាពិសេសអ្នកដឹកនាំនយោបាយនិងអ្នកបើកបរផងដែរលោកថានេះជាកុសលផលបុญយ៉ាងធំធេងណាបើគេអាចធ្វើបាននៅក្នុងឱកាសនេះហើយលោកក៏សូមចូលរួមនឹងសាទរនៅគុណធម៌ទាំងនេះការបញ្ចេញទស្សនៈរបស់លោកកម្មសខា លើទំព័រ Facebook ផ្ទាល់ខ្លួននៅពេលនេះក្នុងពេលដែលមន្ត្រីសកម្មជនគណៈបកប្រឆាំងមន្ត្រីការពារសិទ្ធិមនុស្សមន្ត្រីកោជបនិងអ្នកវិភាគមួយចំនួនកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដែលគេមិនសង្ឃឹមថាអ្នកទាំងអស់នោះ អាចត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពមកជួបជុំគ្រួសារក្នុងរដូវបុណ្យចូលឆ្នាំខ្មែរនោះទេបាទតេតតូនឹងបញ្ហាគណៈបកនយោបាយនេះដែរមន្ត្រីរាជការដែលបានចូលរួមនៅក្នុងពិធីសម្ដែងសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីព្រឹកថ្ងៃទី2ខែមេសានៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្របានអះអាងថាលោកនាយករដ្ឋមន្ត្រីបានណែនាំឲ្យមន្ត្រីរាជការចុះមូលដ្ឋានជួយពង្រឹងគណៈបកប្រជាជនកម្ពុជា អ្នកវិភាគយល់ឃើញថាការប្រើមន្ត្រីរាជការឲ្យចុះមូលដ្ឋានតាមបីបម្រើប្រយោជន៍គណៈបកនយោបាយនោះគឺมันមានប្រសិទ្ធភាពហើយខុសនឹងច្បាប់បាទលោកថាកាសយារាយការណ៍ព័ត៌មាននេះបញ្ហាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺជាប្រធានបទដ៏សំខាន់មួយក្នុងជំនួបសំណេះសំណាលរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកគណៈបកប្រជាជនកម្ពុជាជាង4000នាក់មកពីក្រសួងចំនួន3គឺក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងក្រសួងស
ដោយសារតែរដ្ឋធម្មនុញ្ញបានចែងថាលោកមិនមានអ្វីចម្លែកនោះឡើយក៏ប៉ុន្តែលោកយល់ថាចំនួននោះគឺមិនមានអ្វីចម្លែកនោះឡើយគ្រាន់តែជាការអបអរសាទរនិងជូនពរគ្នាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ ដោយឡែកសមាជិកគណៈបកប្រជាជនកម្ពុជានិងជារដ្ឋលេខាធិការក្រសួងសង្គមកិច្ចលោកអាម៉ាត់យ៉ាហ្យាអះអាងថាក្នុងជំនួបនោះគឺលោកនាយករដ្ឋមន្ត្រីបានពន្យល់ថាប្រសិនបើសមាជិកក្រុមប្រឹក្សាគុំសង្កាត់មកពីគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតច្រើននៅពេលបោះឆ្នោតខាងមុខនោះវានឹងប៉ះពាល់ដល់ប្រសិទ្ធភាពនិងក្រុមប្រឹក្សាស្រុកឬធនីខេត្តជាដើម
ដោយសារតែមានការប្រកាសរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វព្រៃថាមានការបំពានច្រើនលើសលប់ដូច្នេះហើយប្រមុខគណៈបកកណ្ដាលអំណាចជំរុញឲ្យមន្ត្រីរាជការជួយចុះមូលដ្ឋានពង្រឹងបកនិងណែនាំគ្រូសាររបស់ខ្លួនឲ្យបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជា ก็ตอนใต้บอกว่าจะมาเกี่ยวบอสนาวมีคมเตอร์ไฮการอาบานจอบชรานสมาชิกกรมประชาคมชรานหรือสักคนเราสถาบันเศรษฐกิจสถาบันไอ้กรมประชาไทยดีที่นี่ชอบไอ้เจ้านะเห็นก็เลิกวิชาเอาทางในสำนักสำนักวิชาเลิกจัดนายน้อมเจ้านะเรียนป้า មួយរយៈចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដាំយុទ្ធនាការជួបជាមួយមន្ត្រីរាជការគ្រប់ក្រសួងទាំងអស់បន្ទាប់ពីបានធ្វើដំណើរតាមបណ្ដាខេត្តនៅទូទាំងប្រទេសកាលពីថ្ងៃទី21ខែមិនិនាលោកហ៊ុនសែនបានជួបសំណេះសំណាលជាមួយបេក្ខភាពក្រមប្រឹក្សាឃុំសង្កាត់របស់ខ្លួននៅទូទាំងរាជធានីភ្នំពេញនិងខេត្តកណ្ដាលបន្ទាប់មកទៀតលោកហ៊ុនសែនបានជួបសំណេះសំណាលជាមួយមន្ត្រីរាជការប្រមាណ3000នាក់មកពីក្រសួង
ដោយសារតែអ្នកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាជំនួបនេះបានត្រឹមតែពង្រឹងនៅទំនាក់ទំនងមន្ត្រីរាជការឬមន្ត្រីដែលធ្វើការនៅក្នុងខ្សែបណ្ដោយរបស់គណៈបកតែប៉ុណ្ណោះប៉ុន្តែការចង់ស្ដារឡើងវិញនៅចំនួនអ្នកគ្រប់គ្រងទូទៅក្នុងស្ថានភាពបែបនេះគឺទំនងមិនអាចទៅរួចឡើយប្រសិនបើគ្មានការធ្វើកំណែទម្រង់ស៊ីជម្រៅទេនោះ អ្នកខ្លមមើលគណៈអភិវឌ្ឍសង្គមរូបនេះបន្តទៀតថាក្នុងអាណត្តិនេះគណៈបកកាន់អំណាចកំពុងព្រួយបារម្ភខ្លាំងជាងពេលមុនៗបន្ទាប់ពីមានបទពិសោធន៍ថយចុះកៅអីក្នុងរដ្ឋសភាក្នុងការបោះឆ្នោតជាតិឆ្នាំ2013បើសិនជានៅក្នុងគុំសង្កាត់នេះគណៈបកកាន់អំណាចត្រូវបាត់បង់នៅអាកាសនៈនៅក្នុងឆ្នាំមូលដ្ឋានដែលត្រូវតទៅទៀតបាននៃថានៅឆ្នាំ2018ក៏នឹងត្រូវបាត់ច្រើនបន្តទៀតដែរដោយការណាមានគុំសង្កាត់ថ្មីដែល
Rí ai nẹ sao chỉ điều phần này tùm nẹ tùm nông ổn trả chết nâng ạ phí vọt phiếp chỉ nẹ đặc nóm lục chạm bốn thết. Thay nâng nông về tì ca nẹ sẽ đạp vật chủ ác xí xe rấy ca bì đệ trầy thang ngày tì xàm sập mùi khai mẹ ní. Tha kê nạ bạc bò chì chôn Campuchia mình ca bùi bò rõm khlắng, rưỡng bắt bong ổm náy mù lột thàn. Bùa xâm linh chân nọt kháng mục ní, ách bàn bẹ cận đàm nẹ ở rưỡng kê nạ bạc មានមេឃុំជាប់ឆ្នោតច្រើនមានសិទ្ធិជ្រើសរើសមេភូមិជ្រើសរើសគណៈកម្មការស្រុកគណៈកម្មការខេត្តរហូតមានសិទ្ធិជ្រើសរើសតំណាងប្រសិទ្ធភាពហើយប្រសិនជាអ្នកខ្លាំងនោះគឺអាចឡើងធ្វើជាប្រធានប្រសិទ្ធភាពនិងអាចធ្វើជាប្រមុខរដ្ឋស្ដីទីដែលមានតួនាទីសញ្ញាច្បាប់ទៀតផងចំពោះការប្រើមន្ត្រីចុះមូលដ្ឋានដើម្បីពង្រឹងគណៈបកប្រជាជនកម្ពុជានេះលោកបណ្ឌិតមីនីយល់ថាប្រហែលជាមិនសូវមានប្រសិទ្ធភាពនោះទេហើយខុសទ
ដែលមានអំណាចមិនមែនក៏ប៉ុន្តែពួកគេមិនអាចធ្វើជាសកម្មជនដើរបំផុសឬបង្ខំឲ្យអ្នកណាម្នាក់បោះឆ្នោតឲ្យគណៈបកដែលខ្លួនពេញចិត្តនោះទេខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទលោកលានៀងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកជំនាញជំរុញឲ្យយុវជនពិនិត្យនិងតាមដានឲ្យបានដិតដល់ចំពោះគោលនយោបាយឬរបៀបវិរៈនយោបាយរបស់គណៈបកនីមួយៗថាតើពួកគេបានដាក់បញ្ចូលនៅរាល់បញ្ហាជាអាទិភាពរបស់យុវជនហើយឬនៅបាទការអំពាវនាវនេះនៅក្នុងពេលដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតចូលមកដល
ដែលបានធ្វើការជាមួយសហគមន៍មានតំណះដេតលីនៅតំបន់បរិយាកាសសម្រាប់ផ្អាកធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឬហៅថាប្លែកម៉ាន់ដេសម្រាប់សប្តាហ៍ទី48នៅថ្ងៃច័ន្ទទី3ខែមេសានេះ តំណាងសហគមន៍ក៏បន្តបានកំណត់ច្បាស់លាស់នៅឡើយដែរថាយុទ្ធនាការនេះនឹងចាប់ផ្ដើមធ្វើឡើងវិញនៅពេលណានោះទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងមូលីអំពីព័ត៌មាននេះ តំណាងសហគមន៍បូរីកេឡាអ្នកស្រីសសូនមានប្រសាសន៍នៅល្ងាចថ្ងៃទី2មេសាថាអ្នកស្រីនឹងមិនធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទេនៅថ្ងៃច័ន្ទទី3មេសាព្រោះសមាជិករបស់សហគមន៍ផ្សេងទៀតជាប់រវល់នាំគ្នាទៅស្រុកកំណើតសែនភ្នោដូនតាតាមប្រពៃណីចិន ញ៉ាំពួកខ្ញុំអត់បានធ្វើទេដោយសារពួកគាត់ទៅឆេងមេឃអស់អញ្ចឹងណាមានអ្នកណានៅផងចា
กาปะนี้คือมีระยะเปลี่ยนมวยสัปดาห์บรรทัวปีเนสไรหนึ่งสมาชิกสหกุมเนตเตียตระบานอาญาโทคันปรัมปีเมกราขอดคลุนยกตะดะเนอธิการกบาลคันปิ้งมวยไงกาปิดไงตีมาภัยปรัมปีมีนากลายเปลี่ยนทัวยุติเนกาไงจันปอกมาสัปดาห์ตีสายสัปปรัมปีเนกันไลน์ปุกกอดรวนเนกนงอาเกจักบไรไกลานุ นสไรซอโซในดังเตียทาขนมลงเปลือกคอดคลุนนุกอาญาโทบันปรับนสไรเอาชุบไปอาคมาลต่อวานัดไงจันเตียเอาเยิงชุบไปอาคมาลไงจันเข้าไงจันเปียเตอร์เรียกว่านัดละเลียคันนัดชุบเอาไปอาคมาลสิมุนเนี่ยเรายิงดาบุญเรายิงดาจังนะเสือเตะเธอเตอร์ดอเรายิงเสือเตะนั่งไปหามทาชุบเอาไปอาคมาลเตอร์ยิ่งตัวไปทาบะมัก เมียนฮามควอดอาเปอาสมาหนากรามบัญญัติเรื่องสมาไปเต้บรรยากาศเกย์ฮามายังสับเปียญาทัวเตอร์นะจ๊ะเนสไรซอโซนทลายบรรทอธาสตรายสหกุมบริเกลามเนตีดคือเนสไรนาสไรนักดัลมีนเตยปูพรามคายพองนู้บานทูสราปีอาการะชื่อจับปุ่นหายโดยการตะตัวเตียนนำรอดไง เนสไรนักบานปัตตุงกิจหนึ่งทวีล้านเปิดได้อาญาโทจับบรรจุขนงล้านให้บรรจุเตอร์สลาคันปรัมปีเมกะราการปิดไงตีมาภัยปรัมปีมีนาโนเนสหกุมบริเกลานึงสหกุมบังเกาะไต้บรรโตทวยุติเนกาทั้งไงจันปอกมาเรียงรอทั้งไงจันดอยสเลียเปียกมาดัมใบจิมตีดอเลนเนจอบคุมประมวยรูปขนงนู้คือเมียนมันไตรสถิมนุรบสมาคมอาดฮักบุญรูปเมียนลูกนิสุขาลูกยีสกสานลูกนายวังดานึ่งเนสไรเลมันี มือรูปเตี้ยเจ้าแกะเลขาธิการองโกโจบอคือลูกนีจารยาได้เติร์กบันสลาตมบงริจิตนิพนุปิงสมรัยคมคลุนขนมปนตเนตีเจียงดับมวยคายหายปิบัตเจ้าทาบันซ้ำกุมเนตหนึ่งศกปันสะใสขนมเรื่องอัศรสนาฮารวิ่งลูกกำศขาหนึ่งเนียงคมจันตราตีจำนายเนี่ยจบคมเนตเตี้ยคือเนสไรเตวันนีจีสกามจนได้ทลีในตมบอนบังเกาะ ได้เติร์กบันตุลาการคุมคลุ้นเจียงปรัมปีคายหายแต่ต้องหนึ่งการเจ้าประกันปิบัตอำเภอหางซาเปิลดักนอมยุทธเนกาทนายจันปอกมาลหนึ่งเรื่องราวปีการในเซนติสการล้างการปีเจียงบุญชนามุนกล่าวปีนี้ยุทธเนกาทนายจันปอกมาลก็มีบุญน้องเตรียมเตี้ยเอาตุลาการดอเลยเนี่ยวิพีคือลูกกำศเจงปีปอนเนกีหนึ่งเตรียมเตี้ยรกยุติทอเปิดประกอบจูนสอบบันเด็ดแกมไหล ดาวตรบันคิดโกบันสำหรับกาปิดง่ายติดดับไข่กะกระดาษนำปีปอนดับประมวยได้ตำนานสหกุมบังเกาะเนสไรเบลโซเพียบานประกาศอายุทเนกาทนายจันปอกมาลเชียบันดาฮัสันจับตังปิดง่ายติดดับตำบุญคายมินาโมกล่าวกับอันนี้เนสไรเนมตอนมินเปิลเวเลียกำนับเจ๊ะและสำหรับการจับดาวมลังเวงเต้โดยสร้างมือระยะนี้กรมเนสไรเมนกาเงี้ยเจ้าติดตามข่ายจรันเชื่อมัดเลงมาลีอาซิเซรัยปิริจตนีพนมปิง บางเหตุปัญหาปาริธานบนมดองปัญหาจำลองจำราในการรองสายเจงเตอร์บอร์เต้บานวีวอตเตอร์ดอลดำเนินการทำไมมูเดียไทยกรมดำเนินเรียกคณะปาสังกูชิดกรุงพญาลิขิตเตอร์สเพียชิดสังหบุรีในเปียชับชับขมุกนี่ดำใบดาสมเพียเตอร์เลอร์ทาพิบาลสังหบุรีอัยพดอลปอนมีลบัดนังไอกระซาพลการเย็นนี้แปะปอนดังการรองสายปีกัมพูชี ได้คณะปะประช้างนังองการสังคมสิบเวลภายปลายฐานสองสายทาเมียนกาปอบพฤษอำเภอปกหลุดอทมได้ทัวร์อาการบุญเชียขาดบองตะประรอบรอยเลือดลาปีวิสัยนี่บาลุกยองจันดาระเรียกอัมปีเรื่องนี้ประเทศกรมสมาชิกสภากณะปะสังกูเจลุกสนชัยบัญชีอัปรับอาซีซีไรในทั้งไงตีปีคายเมษาทา ผู้ลงหนึ่งสวัสดิ์วัยรกอันดรากรมปีรอดสเพียสังหบุรีขนงการจุ่มรุ่นเอารัฐบาลประเทศมวยนี้พนักงานไอกระซาพลอยการแต่งลายเปียปอนหนึ่งเป็นในจิกรรมสัตว์รวมเวียนกัมพูชีหนึ่งสังหบุรีกลุ่มรงรบดำนางเรียกคณะปะสังกูชิตนี้ทว่าล่างมันต่อปีรัฐบาลสังหบุรีตามระยะสถานตูสังหบุรีประจำกัมพูชีปะได้แทรกสำนารบกรมดำนางเรียกกัมพูชีปีข้างคณะปะประช่างดาวสนาสมไอกระซาพลอยการนี้เปียปอนหนึ่งการแต่งสัตว์ปีกัมพูชี เรื่องหนึ่งเจ้าตัวเด็กทางเราเตรียมรองโดยในกองเราตัดรอบการเตรียมนะคะได้จำนวนลูกเตรียมเราเตรียมในสิ่งที่เป็นหาบริษัทฉะนั้นเราไปจุดเตรียมโอกาสงานมวยแบบในกองบัตรการเตรียมนั่นอยู่กับที่เป็นดาวเลยเป็นเรื่องยาวทางรัฐบาลที่เราอาจจะลูกสนใช้เป็นเจ้าท่าลูกบานจูบจมวยเลขาตีมวยในสถานตูสังหบริษัทประจำกัมพูชีการปิดไงตีมาเผยพรหมใบใครมีเนี่ยกันลองเตอร์ดำใบจะเจ๊ยองปีสำนานุ โลกท่าข้างสถานตูสังหบริเวณเจ้าท่าปุกเกมันอายประดอลไอกระซาแตงลูกบานไหลปลุกคลายปะปอลดอลเป็นในกิจกรรมสัตว์ระบอกลวนตัวชี้ยางนะโลกท่าข้างสถานตูสังหบริอ่างท่าตัวเล็กในดมไหลสายดาวสังหบริติงปีกัมพูชีหนึ่งตระบานสอบสายจีซาเทระนะในเลือกเกะตุ่มปอเป็นในกิจกรรมระบอกองการสหประชาชาตินุกู้เชียร์ตัวเล็กในดมไหลดาวตรมตรึก
ក៏ប៉ុន្តែមន្ត្រីស្ថានទូតសង្ហបុរីរូបនោះមិនធ្វើអត្ថាធិប្បាយចំពោះទិន្នន័យដែលកម្ពុជានាំចេញទៅសង្ហបុរីនោះទេអាស៊ីសេរីមិនទាន់អាចតាក់ទងស្ថានទូតសង្ហបុរីប្រចាំកម្ពុជាបានទេនៅថ្ងៃទី2ខែមេសាដើម្បីសុំការបកស្រាយបន្ថែមអំពីរឿងនេះ កាលពីថ្ងៃទី7ខែមីនាកន្លងទៅក្រុមដំណាងរាជគណៈបក្សសង្គ្រោះជាតិតាមរយៈស្ថានទូតសង្ហបុរីប្រចាំកម្ពុជាបានផ្ញើលិខិតមួយច្បាប់ទៅក្រសួងអភិវឌ្ឍន៍ជាតិនិងអាជ្ញាធរពាក់ព័ន្ធរបស់សង្ហបុរីស្នើសុំព័ត៌មានលម្អិតអំពីចំនួនកប៉ាល់ដឹកសាច់ពីកម្ពុជាទៅសង្ហបុរីដែលរួមបញ្ចូលការបរិច្ឆេទដែលដឹកទៅដល់សង្ហបុរីឈ្មោះកប៉ាល់ចំណុះនិងតម្លៃសាច់ឈ្មោះក្រុមហ៊ុនដឹកជញ្ជូននិងក្រុមហ
ដែលមានការចូលរួមពីសហគមន៍អន្តរជាតិនិងអភិវឌ្ឍភាពជាអ្នកដឹកនាំលោកឆាមប៊ុនថេតរដ្ឋព័ត៌មានតួលេខនិងតិន្នន័យទាំងអស់ដែលក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិស្នើសុំនេះគឺជាពាណិជ្ជកម្មខ្សាច់រវាងសហបុរីនិងកម្ពុជាចន្លោះពីឆ្នាំ2007ដល់ចុងឆ្នាំ2016លោកសុនឆៃបញ្ជាក់ថាសំណើទៅរដ្ឋាភិបាលសហបុរីនេះគឺជាផ្នែកមួយនៃការស៊ើបអង្កេតជុំវិញភាពមិនប្រក្រតីនៃការនាំចេញខ្សាច់ពីកម្ពុជាទៅសហបុរី ការដែលបាត់បង់ផលការជាតិនេះត្រូវទៅរកតាមចំរឿងនេះស្លាវរបស់មន្ត្រីរបស់ក្រសួងរៃនិងធម្មពលនេះគឺម្ដងថាមកពីមានសកលប្រទេសថាទីជួយស្មានទៅមកចំនួននេះនៅតាមមកពីទីណាដល់ទៅយីអីតែស្មានតែមិនគឺថាវាស្មានយកទៅរួចខ្លួនហ្នឹងហើយបានចង់បានការបញ្ជាក់ឡើងវិញជាខាងរដ្ឋាភិបាលសហគមន៍រៃ តើតុងនឹងការស្នើសុំឯកសារពីសង្ហបុរីនេះអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកដិតទីណាយល់ឃើញថាវាគឺជាសិទ្ធិរបស់ក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែលោកគិតថាវាគឺជារឿងនយោបាយច្រើនជាងពីព្រោះក្រសួងរាយនឹងធម្មពលធ្លាប់បានបកស្រាយជាច្រើនលើកច្រើនសារមកហើយអំពីការនាំចេញខ្សាច់ទៅបរទេសជាពិសេសទៅកាន់ប្រទេសសង្ហបុរី ភាពចម្រុងចម្រាស់នៃការនាំខ្សាច់ចេញទៅប្រទេសសង្ហបុរីនេះបានផ្ទុះឡើងក្រោយពេលទិន្នន័យពាណិជ្ជកម្មរបស់អង្គការសហប្រជាជាតិបានបង្ហាញថាសង្ហបុរីនាំចូលខ្សាច់ពីកម្ពុជាជាង 70,000 តោនដែលគិតជាទឹកប្រាក់មានប្រមាណ750លានដុល្លារអាមេរិកក្នុងរយៈពេល8ឆ្នាំចាប់ពីឆ្នាំ2007ដល់2015 ក៏ប៉ុន្តែទិន្នន័យដដែលនេះបង្ហាញថាកម្ពុជានាំចេញខ្សាច់ទៅប្រទេសសង្ហបុរីតែជិត3លានតោនតែប៉ុណ្ណោះដែលគិតជាទឹកប្រាក់មានជាង5លានដុល្លារអាមេរិកក្នុងរយៈពេល រហូតមកទល់នឹងពេលនេះរដ្ឋាភិបាលកម្ពុជាមិនទាន់កំណត់ពេលវេលាជាក់លាក់នៃការនាំចេញខ្សាច់ទៅបរទេសសារជាថ្មីវិញនៅឡើយខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញបាទនៅខេត្តស្ទឹងត្រែងឥឡូវវិញជួនជាតិភេតិចគួយរស់នៅឃុំសំអាងស្រុកថ្លាបរិវត្តប្រទះឃើញគ្រឿងចាក់មួយគ្រឿងឈូឆាយព្រៃរៀមយកដីនៅចំណុចខាងត្បូងភ្នំធំជាប់ព្រំប្រទល់ព្រៃសហគមន៍ចម្រុកសត្វ សកម្មភាពឈូឆាយនោះធ្វើឡើងតាំងពីចុងខែមីនារហូតដល់ពេលនេះពុំទាន់ឃើញមានអាជ្ញាធរពាក់ព័ន្ធណាចុះទៅទប់ស្កាត់នោះទេបើទោះបីជាអ្នកភូមិបានរាយការណ៍ពីករណីនេះទៅកាន់អាជ្ញាធរច្រើនលើកច្រើនសារយ៉ាងណាក្តីបើសូមស្ដាប់សេចក្តីរាយការណ៍របស់លោកបានសុធីជុំវិញបញ្ហានេះជនជាដើមភាគតិចគួយឲ្យដឹងថ្ងៃទី2មេសាថាសកម្មភាពទន្ទ្រានព្រៃរៀនយកដីធ្វើជាកម្មសិទ្ធិឯកជនបានកើតមានឡើងពេញបន្ទុកនៅស្រុកថ្ល
ជនជាតិដើមភាគតិចគួយរស់នៅភូមិឆ្វាំងឃុំសំអាងលោកអុកម៉ៅគាត់សម្គាល់ថាត្រាក់ទ័រឈូដីឬហៅថាអបុលមួយគ្រឿងត្រូវបានអ្នកភូមិប្រទះឃើញឈូឆាយព្រៃស្រោងខាងត្បូងភ្នំធំអបប្រហែល10ហិកតាជាថ្មីទៀត លោកសង្កេតឃើញថាតំបន់នោះជាទីតាំងជ្រករបស់សត្វព្រៃរស់នៅដែលមានដើមឈើផលិតជាប់ទឹករបស់ជនជាតិដើមភាគតិចផងលោកបារម្ភថាព្រៃស្រោងតំបន់នោះនឹងវិនិច្ឆ័យហើយប្រសិនបើអាជ្ញាធរពាក់ព័ន្ធនៅតែធ្វើមិនដឹងមិនលឺអលបណាគេឈូឆាយដើមឈើមានមុខមួយម៉ែត្រខ្លះមានមុខកន្លះម៉ែត្រខ្លះព្រៃនោះគេហៅដីព្រៃថាគុំភ្នំចំណុះសាននៅមានសត្វប្រសោងមានសត្វខ្ទីងមានជាពិសេសជ្រូកឆ្លុះហ្នឹង ឯទូឆាយដីព្រៃយកទីសំណាំកសិកម្មដូចជាដាំដលោងអញ្ចឹងចាន់ទីអ្នកមានលុយគេធ្វើអញ្ចឹង
លោកអុកម៉ៅបន្ថែមថានៅគ្រានិភូមិប្រតិខើញសកម្មភាពឈូឆាយប្រៃនៅតំបន់នោះពួកគេបានផ្ដល់ដំណឹងទៅមេឃុំតែពុំទទួលលទ្ធផលលោកថាការកាត់ទន្ទ្រានដីប្រៃសហគមន៍ភ្នំចម្រឹកសាត់ក៏កំពុងកើតមានយ៉ាងកក្រឹកក្រែងដែរខណៈប្រៃនៅតំបន់នោះត្រូវបានគេកាប់រានយកដីអស់រាប់ពាន់ហិកតានៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ អាស៊ីសេរីមិនអាចតាក់ទងមេឃុំសំអាងលោកញៀនផុនដើម្បីសុំការឆ្លើយតបបញ្ហានេះបានទេនៅថ្ងៃទី2មេសាព្រោះទូរស័ព្ទមិនអាចតាក់ទងបានចំណាយប្រធានរដ្ឋបាលសាលាស្រុកថាឡាបរវត្តលោកថៃអ៊ីឲ្យដឹងនៅថ្ងៃទី2មេសាថាអាជ្ញាធរស្រុកពុំទាន់ទទួលព័ត៌មានករណីនេះនៅឡើយទេលោកអះអាងថាអាជ្ញាធរស្រុកកំពុងយកចិត្តទុកដាក់អនុវត្តស្រាវជ្រាវណែនាំរបស់រដ្ឋាភិបាលក្នុងការទប់ស្កាត់បលល្មើសព្រៃឈើក្នុងនោះអ
ระบาดไปดังนู้นหนึ่งจ้ออันวัดเจ้าสดายหนึ่งจ้องกรองเชียร์ระบายกาผ่อง ใช่เลยนึกยืมมาสระบองมาเลยหลงใจในกลางจ้ามเลยอะไรนึกมูจะมีมาบานบางมีอะไรยืมตัวบานเบิกกลางมูจะมีปีกลางกลางอย่างนี้ไม่ได้มาถ้าเดือยืมอันวอดไปชุบใจยืมเดินทางหลงมูคุ้มยืมจุ่มรอยยืมมาการมาตุ้งเพียนนั้นการไปไทยตีมาไปปีใครกันยาชนำปีปอนดับประมุ่ยรีจอดทัพบานบันดาเจนสราจอสไลปีวิทยาการกรุบกรองทุนเทียนธรรมจิตนุ่งนู้รีจอดทัพบานบันดาเจนในวิทยาการมูจุ่มนู้นแต่เอาสถาบันเปียปอน เตยจัดพิธีนาการอวยบันหมัดจอดนำใบตบสกัดหนึ่งบองครามปลอมแตงลบบำบัดบอลเมทนเทียนทอมจิตกรุปประเพณรวมแตงการุกเรียนได้ขนมบอลปลายกาปีหนึ่งอาเปรียทอมจิตและทัดขนมดันสมัติการยุบบอลขลุ่นปัตตาระหดเมตุลเป็นนี้การอนุวัตเจสไดน์เกสังเกตเคยรอดทัดบาลหะปราเจย์ของการตบสกัดการกำปั้นปลายสหกุ้มหนึ่งปลายอาเปรียได้กาปีได้ฉบับ จนจะดามพิธีกุ้ยรุนเนอร์คมสายดศัยสกทลามบรวัตโลกทันวอนอ้างใบทาปริสักกลมคมสายดศัยกรองกากระเบียนยกได้ทเวอาชีพกรรมอนาธปไตยชรานคามะเขยครั้งนู้ดามเชอร์พลัดจอดตักนึงดามเชอร์มีดำลายในดำบันนู้ตะบานกิกับหันหอย โลกทาสการประเพียบการเปลี่ยนไปเฟอร์จิการมาเซตเพื่อจานเจปรวัตจนาสรงหนึ่งมุ่งจำนวนโตเจปรวัตในมูลฐานลูกปมินจำนวนสร้างลอยเลือกการอนุวัตจะมาปรบหันยาทอธนกรรมชีตหนึ่งมันไตรรถมาไปเชอโครงการตบสกัดบัลลังก์ไปเชอคณะบัลลังก์ไปเชอในแต่การเมียนเป็นมันตกประตูใบเชียบประมกรถทัดบาบันดะเจนเนอร์สราจอในนอมก็ได้ บ้านมันจำช้ากาเป็นอันตรายกาปีเจียของตัวเรือนพลานเจียกระไดแล้วกูจะเกษียณเงินกูดักเชียร์เงินนักคืนเมย์สำนักคอนเซนความใส่ใจใจยืมเงินนักคืนนะอาเป็นตัวนี้จะถึงเยอะสุดช่องใส่นะบ้านมีความพลานไปเฉยนะไอเดอร์คอนเซนโตมันจะขณะประชังเป็นกาเป็นอากรอบบอกเกิดจังถึงเยอะสุดช่องทุนไอเงาะดังนี้ มันไรคลอมือปัญหาเปรย์เชอร์ในสมาคมอาดฮอกไฮสตึงไตรโลกโฮสมอลเมื่อเคยทาสการมาพิบอมพลายเปรย์เชอร์หนึ่งเมียนตีบรรจบเตะประสันบากาอันวัดจับเปรย์เชอร์เนเมียนจะลาประหองจานหายกิจสหการบังกราบบอลเมื่อเปรย์เชอร์หะเนเมียนกำรัดได้หนุ่งขยมมันโสธีอาซิสไรปีริทนีพนมเปิงบาลูนิกญาจิตติมาเจย์รหัสมาตัวลงปีนี้จำนวนจุนเพียคลุนหนึ่งจุนจำนาสรกในตูจางปีพบโลกปานการลางเชียงฮอกสปรามเรียนเนี่ยหาย ปกเกจังนุเตยไต่บังคอมจัดจ่ายเจงปิดแจ่สมัยลอยซาแต่จำนวนหังซานังกาทัวตุกบกบันญปีนักดักน้อมระบอบปฏิปุกีประชาชนกัมพูชีกาไปเชียงสายศพชนะมนก็ทรอบจิจุนเพียคลุนอาซาสงครีมจีกาชายตอบยุติเดียกาโมยชโมช่วยคเนียเตยบานบอกการล้างดับใบอายประชีพรอดกัมพูชีใจรำเลยเรื่องราวหนึ่งบอดปิซาวิมนเมกดับใบอายไม่ได้งอปิพบโลกบานดังลือหนึ่งช่วยกาปีไต่บางจำฮอทวีแต่ตัวยกจุนเพียคลุน บาลูซานเซลริกาปัวเรเมนียุติเนกาจุยคเนียตระบานสมโพธกาปิทไงตีสามสมุยมินีนาริทนีพรมปิงได้องกาออกสวามในไซลัมโซลินเดียกาองกาออกสวามไทยท้าจุยคเนียชโลบัญจ้างเปียเวดาประยุจนกัมพูชีทรอบชลองกัดกาปิซาสับชนามมนจิเปได้มนุษย์จิจารันบังกิจเจงปิพเตสัมบายประเทศกัมนาตกรมครัวซาสัญญ์นึงอนุซาวรีขนมกระไดสังคมสไฟนรกพเตทมัยได้ขมิ้นสังเครียนนังกากับสำลับ หนึ่งออกกาจับดามชีวิตสาจิตทำไมยุติในการนี้มีนโกบ่มนองสำคัญเกียงโกประชาชนกัมพูชีจิจารันปวนเนี่ยขนงสำเร็จจากมุ้ยจากมุ้ยจนผีคล้วนหนึ่งจนจำนวนสรกเชียงหกสตรัมเนี่ยตูแตงผีพบโลกดังใบร่วมคเนสวากุมจนผีคล้วนตามระยะกาเจ้าฮัตเลขากวมตรอยันและไซโซลินเป็นเจ้าท่า การโจรวมใจดมเล็ดเรื่องราวตัวคล้วนระบบประชีพปูรอดกัมพูชีหนึ่งจุยอาผีพบโลกหยดดังการแต่ฉบับปีตกลมบะระบบชนผีคล้วน
ហើយដែលមានសារៈសំខាន់ណាស់ពីព្រោះថាយើងជាមនុស្សសជាតិទាំងអស់គ្នាភាពឈឺចាប់ការឆ្លងកាត់របស់ប្រជាជនកម្ពុជាមានភាពជាសកលមិនមែនតែសម្រាប់តែប្រជាជនកម្ពុជាទេការឆ្លងកាត់សង្គ្រាមហើយនិងរបបបន្លាយពូជសាសយើងអាចចែករំលែករឿងរ៉ាវភាពឈឺចាប់ជាសកលទាំងអស់នេះទៅដល់ពិភពលោកទាំងមូលផងដែរចា៎ អ្នកស្រីបន្តថាចំណុចនេះហើយដែលអង្គការអុកស្វាមជ្រើសរើសប្រទេសកម្ពុជាជាទីកន្លែងសម្ពោធយុទ្ធនាការពិភពលោកនេះប្រទេសកម្ពុជាយានេះមានលក្ខណៈពិសេសណាស់ទើបអុកស្វាមឡុនឆ្កេមផេនីនៅប្រទេសកម្ពុជាមុនគេដោយសារយើងមានបទពិសោធន៍ជួចចត់ដែលយើងអាចចែកផ្សព្វផ្សាយបានអញ្ចឹងទោះបីជានាងខ្ញុំមិនមែនជាអតីតជនភៀសខ្លួនសង្គ្រាមក៏នាងខ្ញុំមានឱកាសអាចចែករំលែក រឿងរ៉ាវជឿចត់របស់ក្រុមគ្រួសារនិងញាតិមិត្តរបស់អ្នកខ្ញុំម្ដងដែលបានឆ្លងកាត់សង្គ្រាមនិងរបបបល្ល័ង្កពិសេសហ្នឹងទៅដល់ប្រជាជនទូទាំងពិភពលោកផងដែរអ្នកស្រីបន្ថែមទៀតថាយុទ្ធនាការនេះមិនគ្រាន់តែជាការចែករំលែករឿងរ៉ាវសោកនាដកម្មក៏ប៉ុន្តែបង្ហាញនូវក្តីសង្ឃឹមដែលប្រជាពលរដ្ឋកម្ពុជាមានក្រោយសម័យសង្គ្រាមទៅដល់ជនភៀសខ្លួនរាប់សិបលាននាក់ទៀត បំណងនៃកម្មវិធីនេះសំខាន់ណាស់យើងអត់ចង់ប្រាប់ទៅពីការលំបាកហើយនិងសោកនាដកម្មពីប្រទេសកម្ពុជាទេយើងចង់បង្ហាញពីឲ្យគេឃើញនូវក្តីសង្ឃឹមរបស់ប្រជាជនកម្ពុជារបស់ប្រទេសកម្ពុជាមួយទាំងមូលដែលបានឆ្លងកាត់សង្គ្រាមរំលាយហើយឥឡូវនេះយើងបានងើបឡើងវិញយើងបាន recover ហើយយើងត្រឡប់មកវិញហើយចូលរួមចំណែកទាំងអស់គ្នាដើម្បីអភិវឌ្ឍប្រទេសជាតិយើងតទៅមុខចា៎លោកប៉ាវឡូឡូប្រាណូ ជាអ្នកគ្រប់គ្រងផ្នែកមនុស្សធម៌ប្រចាំតំបន់នៃអង្គការអុកស្វាមលោកធ្លាប់ទៅប្រទេសសេរីជាទីដែលមានស្ថានភាពជនភៀសខ្លួនធ្ងន់ធ្ងរលោកយល់ថាការចូលរួមរបស់កម្ពុជាក្នុងយុទ្ធនាការជួយគ្នាជាកត្តាបង្កើតសិលធម៌និងផ្លូវច្បាប់ប្រទេសកម្ពុជានិងប្រទេសហ្វីលីពីនជាប្រទេសតែពីរនៅក្នុងតំបន់អាស៊ានដែលបានចុះហត្ថលេខាលើអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីជនភៀសខ្លួនលោកប៉ាវឡូលើកឡើងថារឿងរ៉ាវរបស់
ដែលកំពុងរស់នៅក្រៅប្រទេសដែលជួបប្រទេសនឹងការមិនយកចិត្តទុកដាក់ការបំបាយចេញពីគ្រួសារពីប្រទេសកំណើតប៉ុន្តែការឈឺចាប់ទាំងនោះត្រូវបានប្រែក្លាយជាសិល្បៈទៅអ្វីដែលស្អាតមែនទែនដែលគ្រប់គ្នាស្ងើចសរសើរនេះជាអ្វីដែលយុទ្ធនាការចងប្រាប់យើងប្រាប់ពីរឿងរ៉ាវនៃក្តីសង្ឃឹមរឿងរ៉ាវនៃសាមគ្គីភាពមិនត្រឹមតែរឿងរ៉ាវឈឺចាប់នឹងការមិនយកចិត្តទុកដាក់ប៉ុណ្ណោះទេ យុទ្ធនាការជួយគ្នាក្រងប្រមូលរឿងរ៉ាវរបស់ប្រជាពលរដ្ឋកម្ពុជាឲ្យបានយ៉ាងតិច២០០រឿងនិងប្រមូលការគាំទ្រញាត់ចំនួន១ម៉ឺនដើម្បីដាក់ជូនស្ថានទូតប្រទេសធំៗនៅកម្ពុជាដែលជាទិសដៅរបស់ជនភៀសខ្លួនជ្រកកោននៅខែមិថុនាខាងមុខរឿងរ៉ាវទាំងអស់នេះនឹងត្រូវយកទៅជជែកនៅក្នុងសន្និសីទអន្តរជាតិស្តីពីជនភៀសខ្លួននៅប្រទេសអាល្លឺម៉ង់ សកម្មភាពសំខាន់សំខាន់នៃយុទ្ធនាការនេះមានដូចជាការដាក់បញ្ចាំងខ្សែភាពយន្តឯកសារនៅមជ្ឈមណ្ឌលបុប្ផាណាសិក្ខាសាលានៅផលិតិកកូហ្វីការសម្ដែងផ្ទាល់របស់អង្គការហ្វាពន្លឺសិល្បៈនៅខេត្តបាត់ដំបងនិងសៀមរាបការសម្ដែងរបាំប្រពៃណីដោយអង្គការសិល្បៈខ្មែរអមតៈនៅសារមន្ទីរជាតិកម្ពុជាការប្រកួតប្រជែងវីដេអូនិងការសរសេរនិងចុះហត្ថលេខាលើលិខិតតាមរយៈគេហទំព័រ cambodia.oxfam.org/ជួយគ្នាខ្ញុំសានសែលអាស៊ីសេរីភ្នំពេញ បានលោកអ្នកកញ្ញាជាទីមេត្រីក្រសួងធនធានទឹកអះអាងថាភ្លៀងនៅបន្តធ្លាក់នៅលើផ្ទៃប្រទេសកម្ពុជារហូតដល់ថ្ងៃទី9ខែមេសាសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមផ្សព្វផ្សាយកាលពីថ្ងៃទី2ខែមេសាឲ្យដឹងថាបន្ទាប់ពីបានតាមដានលើស្ថានភាពអាកាសធាតុរួចមកឃើញថាជ្រលងសម្ពាធទាបដែលរុញច្រានពីសមុទ្រចិនខាងត្បូងបានប្រសពគ្នាជាមួយនឹងជ្រលងសម្ពាធខ្ពស់ដែលរុញមកពីភាគខាងត្បូងនៃប្រទេសចិ
กระทรวงทุนเทียนตึกนั่งอโตนยมเพียกอธาสถานอภิบาลนี้นั่งมังกรอไอเมียนเพลียงบรรทอทะเลอริปายเลือกไตประเทศกัมพูชีขนองกรมรัฐปีมัชชุมเตจรันกระทรวงทุนเทียนตึกบรรเจาะบรรทานธาบรรดาแคดมวยจำนวนในดับบอลตุ่มเลียกกระดาลเพียกขังตะบงในดับบอลปุงเลียกเพียกไอซานนั่งดับบอลมอสมดนั่งไอเมียนเพลียงทะเลปีบังกัวเตจรันจับปิดไทยตีบุญดอไทยตีประบุญไทยมิซานี ปัจจุบันนี้กำลังสตาร์กรรมทีมสายระบบวัตถุอสิสไรฟ์สายเจนพิโรเทนีวอชิงตันองค์การสนามยมกัมพูชีสหการจมวยกรูเปตในมณฑลเปตมณฑลเพียวขมายโซเวียตการปิดไทยตีปีคายเมซาบานจับดาวปีนิดหนึ่งพอดอลกาวยากาศหมดแชปกระโอมแชปปัญหาทมิ้งนั่งปีการะเพียบบุกมอบเซนเตียดโดยเชียร์กระปุ่นตะเชียดจะดามจูนดอกไปเชียร์ปลอดและอัดยกประ
การเวียดการได้อัดกระไรในมณฑลเปิดบันทึกไฟล์สวิตจับปิดไฮตีปีคายเมษาหรือฮดออทไฮตีปีคายเมษามณฑลองการสนามยุ่งยำกัมพูชีอ้อยดังท่ากัมพูชีเวียดการได้อัดกระตรานี้สหการกองโจรดังโจรวมดอยกรมกรุเปิดสมาชิกปีองการสนามยุ่งยำดอยสกอร์บริษัทไลคิดเซอูลนั่งปีมณฑลเปิดบนเด่งปฏิกริยาขังตะบงรวมจมวยนั่งมูลนิธิดีเคกิมโคเรียสำหรับบอร์ดมิตรบอลไทม์สมรู้เรื่องนี้ แต่ตรงตัวองค์การสนามยุ่งยำกัมพูชีแต่เมียนตีสนาการในมณฑลเปิดมัตเตอร์เพียกไฟสวิตจอนตีใบหรือตามเลขโทรศัพท์โซนแบบไพ่ใบปีรอยดับมวยบุญรอยปรำโซนดับปีประมวยรอยห้าสิบปรำประมปีรอยแปดสิบประมวยหรือโซนไกลสิบประมวยประมใบรอยสายสิบประมวยหกประมบุญไกลสิบมวยบาทโซมออกกุนบาทลูดในเนื้อกระยาจิตติเมตรัย ลูกเรียนเตือนบาสดับปอนมีประจำไทยระบอบวัตถุอาชีพไรได้เรียบจำจูนในเชียงบาสเซย์บนดัตปีรถเทนีโพสตันเชียงบันตอตะเตียนนี้สมเชิงอ๋อลูกเรียนเรียงรองจำสดับสิกระเดียกาบเสียงเตี้ยในการปฏิบัติสายระบอบยืดขย่มเหนือเปลี่ยนบนใต้เตียนนี้ บาลูนเนี่ยกระยาปริมาณสดับจิตติเมตรัยในขนมการปฏิบัติสายเชียงบันตอตะเตียนนี้ ยึดขยมเมียนสกเดริกาปุษดามวยจำนวนสลายองปีส่งกรมสิเวลนังแนจมเลี้ยงจำนวนอายุประชนจับอารมณ์นังโกริโยบายระบอกคณะป้านโยบายในมุ่นในมวยประเชียร์ประวัติจารกุศลในคายไปล้นบารอมขมิ้นตะปราประต่อสาตึกสตึงปัจจุบันหล่อนังปลายปอกระหอมประสาตะมอนทมในคายอดอมเมียนจีมันตอนสมบูรณ์ยูติสโยตเลงต่อสาตะมอนนุทัดในขนมจำลุกปรุงได้ในลายหากในจงกรรมวิธีลูกเดือนนี้นังปานสดับบัวในวิบัติจอบสมัญเชียร์อ่อนลูกเดือนนี้ ตามด่านสดับกรรมทิพย์ซ้ายระบอยยืดขย่มเชียร์บรรทออเตียดดาวิเมตรีสักใดเรียกาพฤษดา บาดลูกในสนามจิตติเมตรัยคณะดาราการบอชนาลการแต่คัดจัดโจมมักดอลมนตรีองค์การสังคมสีเวอร์นังแนจมเนียงจมรุ่ยเอาอายุบุญปีนิดนังตามดานออยบานดัดดอลจมปูโกนโยบายหรือระเบียบวิทยาระบอบคณะปะในมวยดีมวยถ้าตาปูเกบานดาบรรจุรอปัญหาอาชีอาติเทพระบอบอายุบุญหารือนู้กาทัวแบบนี้คือดับใบไอปูเกอาสมัยจัดเชื่อเรื่องมีเด็กนอนมวยดอกจมเต๋อได้อาจช่วยดอกสายปัญหาประชมระบอบปูเกบาน ปะสมสตับสกเดริกาปุษดาระบอบหลุดยองจันทร์ระอองปีปัญหานี่เนื้อเรียงรอการบอชนาลมาดองมาดองคณะปะในโยบายในมวยในมวยแต่งเอาเตียงยูวิจุนไอคลายชีกับหลังความตรอระบอบขลุ่นด้อยประกาศหาปุกเกิดกลัวปียูวิจุนเอาดำไล่จมพัวสักการะหนุบบอลยูวิจุนหรือกระทากันณปะระบอบปุกเกะได้ไปกับเพียวยูวิจุนโจขนมสมัสเพียบในขณะระนอมระบอบคณะปะ ในขนมปาริบอนในการบัญชนาลเจริญเรื่องกรมประชาคมสังกัดอสุริสราลได้เนื่องหมกดอลหรือดามไข่มีทนาขังหมกนี่เนี่ยจุ่มนี้หนึ่งมันเตยองการสิงคมสีเวลภายในยูวิจุนจุ่มร้อยในยูวิจุนยกจัดตุกดะเลยโกนในยูบายระบบคณะปะในมวยในมวยหาวิเชียร์เยี่ยมทั่วอย่างน่าอายปุกเกมเมนสำเร็งเนื่องการสำราญเจ็ดขนมคณะปะได้ปุกเกกอมโตรมันเตยภายในองค์เกตหนึ่งต่อสู้มติในองค์การคอมเฟรลลุกเซนต์ตัดใส่ฮะก็สมกอดหา การบัญชนาลเจริญเรื่องกรมประชาคมสังกัดเนื่องการบัญชนาลเจริญเรื่องกรมประชาคมสังกัดนึงการบัญชนาลเจริญตั้งดำนางเรียมันเซอร์มีนไปกับเพียบยูวิจุนจราหนุตีโลกฐานนี้คือเชื่อจุ่มน้อยสำคัญดาวยูวิจุนตระจับอารมณ์ดังใบชะลอบบรรจางอังปีกับณปะนโยบายนะได้อ้างอ้างถักล้วนเกิดกลัวอังปียูวิจุนหายสำคัญจริงนี้ยูวิจุนเติร์ปินิตเมื่อโกนโยบายระบอบคณะปะแตงนุถ้าตาเมียนดักบรรจุในปัญหาประชมระบอบยูวิจุนโจลขนมรูปเบี้ยวแร่ในโยบายระบอบครูนไฮหรือเนย ให้บ่มิ้นตาการอนุวัตเจสไดงบานดอลกมรณาขณะปะโยบายนั้นเตยแต่มังการจุ่มเนื้อเช็ดพัวนั้นยีจุดสาบขณะปะโยบายอาจจะตีมุ้ยโกนโยบายตีปีการวอดแต่ตาโกนโยบายได้กดดะเช่นการวอดได้กดบานพัวมองวิชลายตอบขณีอัดนองกมรณาให้บ่เส้นยีกดดะเช่นมังการวอดบกกดนังอัดบานชลายตอบแต่นังไว้ได้กดดะนั้นวิอาจเพื่อเอากรมอยู่จุดนั้นบัดจุ่มเนื้อเช็ดเตลือขณะปะโยบายนองได้ลูกบรรทออท่า จำนวนยูวิจุนเจียงปีเลนเนะหรือสมาหนึ่งเจียงสามสบวนเพรอยในเนะแดนบานติดจดชมุบัชนาทคือเชียปริมาณมวยดอกจราดาลกันณปะนโยบายมันเติมเมื่อรุมลงสำเร็จชนาวรบอยูวิจุนเลยโลกทาลาตพอร์ชนาทอันยังเป็นการแปรปรวนบัสนจิปุเกบานจริงตบชนาทแตงออกเนีย
គណៈបកយោបាយគាត់មិនត្រូវមើលរំលងអំពីចំនួនយុវជននៅក្នុងការចូលរួមការបោះឆ្នោតហ្នឹងទេមិនត្រឹមតែផ្សារភ្ជាប់ពួកគាត់ឲ្យជាអ្នកគ្រប់គ្រងទេត្រូវតែផ្ដល់ផលប្រយោជន៍គិតគូរផ្ដល់ឋានៈតួនាទីឬក៏មានគោលនយោបាយជាក់លាក់ដើម្បីដោះស្រាយបញ្ហាយុវជនណាពួកគេទៅមុខទៀតគេនឹងក្លាយជាអ្នកស្នងតំណែងបើសិនជាអត់មានការបដិសេធយុវជននឹងឲ្យជាឋានៈមួយឲ្យបានរឹងមាំទេនៅពេលដែលពួកគេនឹងក្លាយជាអ្នកស្នងតំណែ
ប្រធានក្រុមប្រឹក្សាភិបាលនៃសម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍការពីឆ្នាំ 2015នោះគឺជាបញ្ហាការអប់រំការងារនិងបញ្ហាសន្តិសុខ ប្រធានក្រុមប្រឹក្សាភិបាលនៃសម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍនិងជានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនលោកជាងសុខាសង្កេតឃើញថាស្ថានភាពនយោបាយបច្ចុប្បន្នបានដើរមកដល់ចំណុចរបត់ថ្មីមួយដែលគ្រប់គណៈបកនយោបាយត្រូវចាប់ផ្ដើមដាក់ចេញនូវគោលនយោបាយណាដែលជាតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនិងយុវជន លោកថាគណៈបកនយោបាយនីមួយៗមិនត្រូវតាក់តែងរបៀបវរៈនយោបាយដោយផ្អែកលើទស្សនៈរបស់ខ្លួនតែមួយនោះទេបើមិនដូច្នេះពួកគេនឹងបាត់បង់ការគ្រប់គ្រងជាក់ជាមិនខានពេលនេះគឺជាឱកាសដែលគណៈបកនយោបាយត្រូវផ្ដោតទៅលើតម្រូវការរបស់ប្រជាពលរដ្ឋមានន័យថារបៀបវរៈនយោបាយមិនមានតាក់តែងឡើងឬក៏បង្កើតឡើងដោយគណៈបកនយោបាយខ្លួនឯងទេគឺរបៀបវរៈនយោបាយត្រូវបានដឹកមុខ ដោយតម្រូវការរបស់ប្រជាពលរដ្ឋអញ្ចឹងបើសិនជាគណៈបកនយោបាយណាក៏ដោយឲ្យតែយកតម្រូវការរបស់ប្រជាពលរដ្ឋមកដឹកមុខក្នុងការតាក់តែងរបៀបវរៈនយោបាយសម្រាប់ការឃោសនាបោះឆ្នោតខ្ញុំសង្ឃឹមថាគណៈបកនយោបាយនោះនឹងទទួលបានការគាំទ្រកាន់តែខ្លាំងពីប្រជាពលរដ្ឋលោកជាងសុខាក៏សម្គាល់ថា ការងាកមកចាប់អារម្មណ៍នឹងផ្ដោតការយកចិត្តទុកដាក់លើយុវជនក្នុងបរិបទនៃការបោះឆ្នោតឆ្នាំ2017នេះហាក់ដូចជាបានកម្រើកឡើងនៅគ្រប់គណៈបកនយោបាយទាំងអស់ ក៏ប៉ុន្តែលោកយល់ឃើញថានេះគ្រាន់តែជាយុទ្ធសាស្ត្រនៃការគៀងគររោគសម្លេងគាំទ្រតែប៉ុណ្ណោះតែធាតុពិតតម្រូវការរបស់យុវជននៅមិនទាន់ត្រូវបានលើកឡើងឲ្យមានភាពប្រកបប្រជានៅឡើយ យើងបានជួបជាមួយគណៈបកយោបាយ4-5ដើម្បីស្វែងយល់ឬក៏រៀនសូត្រអំពីគណៈបកថាតើគណៈបកមានធ្វើគោលនយោបាយពិតប្រកបសម្រាប់យុវជនដែរឬទេហើយចឹងហើយយើងមិនទាន់ឃើញមានគណៈបកយោបាយណាមួយដែលមានភាពជាក់លាក់ហាក់បីដូចជាស្ថិតនៅក្នុងស្ថានភាពមួយដែលយុវជនមិនទាន់មានការជឿជាក់អញ្ចឹងហាក់បីដូចជាការដែលយកចិត្តទុកដាក់លើយុវជនគ្រាន់តែជាការគៀងគរការគ្រប់គ្រងជាជាងយកចិត្តទុកដាក់លើយុវជនដើម្បីឲ្យយុវជនមានតួនាទីក្នុងការសម្រេច
ដោយសារតែការអនុវត្តជាក់ស្ដែងបែបជាផ្សេងពីនេះនាងក៏សង្កត់ថាអ្នកនយោបាយមួយចំនួននៅប្រកាន់ទស្សនៈថា យុវជនគ្រាន់តែជាក្មេងមិនមានបទពិសោធន៍ដូចខ្លួនជាមនុស្សចាស់ដូច្នេះមិនអាចកាន់ការងារធំដុំបានឡើយនាងគិតថានេះគឺជាទស្សនៈមួយដែលខុសឆ្គងព្រោះយុវជនគឺជាអ្នកដែលមានកម្លាំងកាយរឹងមាំមានចំណេះដឹងនិងមានគំនិតច្នៃប្រឌិតខ្ពស់នាងចង់ឃើញគ្រប់គណៈបកនយោបាយដាក់បញ្ចូលបេក្ខភាពយុវជនឱ្យបានច្រើនព្រមទាំងផ្ដោតលើបញ្ហាប្រឈមរបស់យុវជនគឺការអប់រំការងារនិងបញ្ហាសន្តិសុខ លក្ខណៈរបស់ខ្ញុំមានតម្លៃខ្ញុំនឹងបោះឆ្នោតឲ្យគណៈបកណាដែលគាត់មានគោលនយោបាយត្រឹមត្រូវហើយមួយទៀតវិញមេដឹកនាំមានដំណាភាពហើយគាត់ស្មោះត្រង់គាត់អាចបំពេញនៅអ្វីដែលគាត់បានសន្យាហើយនឹងគាត់យល់ពីតម្រូវការរបស់យុវជនក្នុងនាមខ្ញុំជាយុវជនហើយក្នុងនាមខ្ញុំជាម្ចាស់សិលក្ខណៈឆ្នោតអ្នកជំនាញជំរុញឲ្យយុវជនប្រើប្រាស់សក្តានុពលរបស់ខ្លួននិងត្រូវរួមគ្នាជាធ្លុងមួយដើម្បីទាមទារឲ្យមានដំណោះស្
ដែលមានអំណាចក្នុងការបោះឆ្នោតឬរដ្ឋាភិបាលដើម្បីចូលរួមវាតម្លៃលទ្ធផលនៃសកម្មភាពទាំងនោះហើយផ្ដល់ព័ត៌មានទាំងនេះទៅដល់អ្នកបោះឆ្នោតដទៃទៀតសម្រាប់ធ្វើជាទុនពិចារណាក្នុងការសម្រេចចិត្តបោះឆ្នោតលើក្រោយទៀតខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញ ប្រជាពលរដ្ឋរាប់រយគ្រួសារនៅខេត្តប៉ៃលិនកំពុងព្រួយបារម្ភបញ្ហាគ្មានទឹកប្រើប្រាស់ប្រចាំថ្ងៃដោយសារតែក្រោយពីភ្លៀងធំជាប់គ្នារយៈពេល2ថ្ងៃមកធ្វើឲ្យទឹកស្ទឹងប៉ៃលិនឡើងល្អនិងប្រែពណ៌ក្រហមដែលមិនអាចយកទៅប្រើប្រាស់បានប្រធានមន្ត្រីបរិស្ថានខេត្តប៉ៃលិនអះអាងថាបញ្ហានេះអាចនឹងមានរយៈពេលខ្លីប្រសិនបើពុំមានភ្លៀងធ្លាក់បន្តទៀតនោះទេបាទលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះ អស់រយៈពេល3ថ្ងៃហើយដែលទឹកស្ទឹងប៉ៃលិននៅតែមានសភាពល្អក្រហមដែលពលរដ្ឋមិនអាចយកទៅប្រើប្រាស់បាន
ប្រជាពលរដ្ឋម្នាក់រស់នៅសង្កាត់បយ៉ាខាក្រុងប៉ៃលិនលោកសុកស៊ីថាឲ្យដឹងថាតាំងតែមានភ្លៀងធំនៅថ្ងៃទី31មីនាមកគឺទឹកស្ទឹងប៉ៃលិននៅតែមានពណ៌ក្រហមហើយពុំអាចយកទៅប្រើប្រាស់បានឡើយទេលោកអះអាងថាទឹកស្ទឹងប៉ៃលិនជាប្រភពសំខាន់ដែលគ្រួសាររបស់លោកនិងពលរដ្ឋរាប់រយគ្រួសារផ្សេងទៀតតែងដងយកទៅប្រើប្រាស់ជាប្រចាំ ក្រោយបើយើងមកតាមបាយតាមបាយតាមមកកើតទេបងតាមមកកើតទេវាទៅជាពណ៌ព្រោះអាដឹងទឹកកលុកអាចយើងកាយថ្មីថ្មីមានមិនងាយរងទេតែចិត្តគេអត់មានបានមុំមិនអីទេបងហាងអាទឹកយើងនឹងមានហ្នឹងហើយខ្ញុំខាងខ្ញុំក៏គ្មានបានស្ទៀងរៃណាឲ្យគេច្រើនដូចគេទេបងណាស្ទៀងមួយសម្រាប់យើងដាក់ទេអស់យើងគុំដាក់ប្រើទៅអស់គុំដាក់ប្រើយើងទៅបើថាអត់មានទុកទុកអត់មានទេបងចំណែកពលរដ្ឋម្នាក់ទៀតលោកមុំរីមានប្រសាសន៍ថា កាលពីមុនភ្លៀងមួយថ្ងៃលោកបានបូមទឹកពីស្ទឹងមួយនេះដាក់ពេញពីងនិងអាងស្តុកទឹករួចមកហើយធ្វើឲ្យលោកពុំមានបញ្ហាឬខ្វះទឹកប្រើប្រាស់ទេអំឡុងពេលនេះប៉ុន្តែលោកអះអាងថាទឹកទាំងអស់នេះអាចប្រើប្រាស់បានប្រមាណ5ថ្ងៃទៀតហើយលោកថានៅពេលដែលទឹកអស់ពីទៀងទៅកុំដឹងបានទឹកពីណាយកមកប្រើប្រាស់បន្តទៀតទេពីព្រោះទឹកនៅក្នុងស្ទឹងល្អពណ៌ក្រហមមិនអាចយកមកប្រើប្រាស់បានឡើយ ខ្លាចតែវាល្អរយៈពេលខ្លីបើរយៈពេលយូរអ្នកប្រើប្រាស់ទឹកហ្នឹងគឺមានអីប្រើទឹកទឹកហ្នឹងគឺមានអីប្រើទឹកទឹកឡើងទៀតព្រោះប្រឹកហ្នឹងខ្ញុំចូលទៅហ្នឹងអាលើរៀងរងខ្លាប់ហ่าចុះលុកជើងកកអាបាតក្រោមមកនៅតែខាប់ល្អល្អហ្នឹងមានដីដីក្រហមបាទព្រួយបារម្ភដែរបើតើល្អល្អហ្នឹងមិនអីប្រើទឹកផ្ទះខ្ញុំវាអត់បានខ្ជាប់អាទឹកស្អាតហ្នឹងទេតើប្រើទឹកស្អាតទេប្រើទឹកទឹក អ្នកភូមិបន្ថែមថាការពីភ្លៀងធំថ្ងៃដំបូងទឹកស្ទឹងប៉ៃលិនបានប្រែពណ៌ក្រហមមួយរំពេចហើយពេលនោះធ្វើឲ្យត្រីក្នុងស្ទឹងមួយចំនួនបានពុលងាប់ដោយមិនដឹងមូលហេតុចំណែកអ្នកស្រុកក៏មិនហ៊ានយកទឹកស្ទឹងមួយនេះទៅប្រើប្រាស់នោះដែរឆ្លើយតបនឹងបញ្ហានេះប្រធានមន្ត្រីបរិស្ថានខេត្តប៉ៃលិនលោកកឹមសុខាមានប្រសាសន៍ថាទឹកស្ទឹងឡើងពណ៌ក្រហមដោយសារតែហ៊ានកងវិស្វកម្មកំពុងធ្វើផ្លូវក្រវ៉ា
ដែលបណ្ដាលឲ្យទឹកប្រែពណ៌ក្រហមលោកអះអាងថាបើទោះជាទឹកស្ទឹងពណ៌ក្រហមក្តីប៉ុន្តែពុំទាន់មានសញ្ញាណាមួយដែលប៉ះពាល់ដល់សុខភាពពលរដ្ឋនៅឡើយទេ ความน่ายึดได้ตามบทสังกัดเจนนะครับแต่ดาวตึกเวลออกคนไกลลุกขึ้นเพียงนั้นเวลผู้ใดรู้เวลเหม็นไปในภายหลังเยอะเวลเหม็นได้ตึงโดยตึงในปัตตาบอกไปไปสอบไปแบบเบียดทมอเลียสักดีอะไรกันนะที่เจอเวลเดี๋ยวจะบานนะเดี๋ยวจะบานตึกปลาปลาลูกบรรทายท้าประสันบาผมเมียนเพียงทุ่มในกรมแดนไข่ไปเล่นบรรทอดทิศคือประมาณใบทั้งไงขังมุกตึกตึงมวยนี้หนึ่งปลายปัวเตอร์จิตลาหายประชีพรัฐอายกตึกปลาปลาบ้านโดยธรรมดาหลังวิ่ง ตัวจียังนี่ได้อาตัยตะมนตรีสำรวจสำรวจองค์การบรรดาการเปลี่ยนแปลงเติร์ดให้ประชีพรัฐอายกตึกปลาปลาบ้านโดยธรรมดาหลังวิ่งตัวจียังนี่ได้อาตัยตะมนตรีสำรวจสำรวจองค์การบรรดาการเปลี่ยนแปลงเติร์ดให้ประชีพรัฐอายกตึกปลาปลาบ้านโดยธรรมดาหลังวิ่ง ตัวจียังนี้ได้อาตัยตะมนตรีสำรวจสำรวจองค์การบรรดาการเปลี่ยนแปลงใบหนึ่งจินดาคลอมมือปริธานลูกมีเมียนปุญโยธาเมียนการในมวยจำนวนได้บรรดาลอยตึกสตึงปลายปัวละอ้อกระห้องข้อปลอกระไดคือบรรดาหมอกปีกาจีดใดตรงทรีทมในดับบอลไปขังเลือดสตึงได้สถานใดในดับบอลนุ่มเมียนปัวกระห้องให้นับเป็นเมียนเพียงทมก่อนนอมใดกระห้องโฮโจลหมอกสตึงแต่มาดอง ลูกสังกัดงวนท้าปัญหากระทอมมาเชียดมันเหมือนดาลอ้อยตึกปัวกระห้องชาประหานุไลโอ้ยเวียเฟอร์อ้อยละอ้อจังเตอร์เวียถูกบ้านน้ำตาปลาปลาตึกถูกบ้านน้ำงูถูกบ้านน้ำไอ้นั่งไงถูกบ้านทับไอ้นั่งแต่นั่งเวียนั่งปัดเตอร์ไว้เนื้อเปลือยได้เปลือยได้แรงเปลี่ยนเปลี่ยนอ้อคืออ้อไว้ไงเปลี่ยนอ้อเตอร์เวียโฮจะมาชาเวียนั่งอ้อยแต่บทสนทนาจิตกรรมของเพียบนั่งบทประชาอ้อยมนุษย์เวียไอ้ประตอรอประตึกหลอกแขกอันสุดก็อันยาท้ออาจุย
hôm thông mà chết của miền chết kì mì khăn ông đầy nút, cứ bông bản đá là khổ thân hát đó là ảy dụ chí vết nụ tì. Còn tại lúc lực lãng tha, bảo sân bảo miền ca pra-pra-thanam kì mì khăn ông ca phước cả sĩ cam xinh chả ơn nâng đầm bọn nút. Ca pra-pra-tắc viên nâng bác bó đó sông gặp hiếp ở bọn mà nút. Để cả này sân xanh, để hô chênh bị prea về ghi, nâng ca sông tay bó sạc cũng là nâng về ai trừ chẳng á.
bà phụ ấy về phụ ở trời nó vừa ngọt tràn ai à chụp phụ trời để nơi không từng một vị bay lên nó nhầm khuyên cái chập trời lược là nó đó anh nó về cái trạng này để trời nó về cái thòm đá tập về là ọ mòi chẳng việc qua oxygen này sẽ đây chu lầm nâng ra bom mình tiếp bạn đi than khai bay lên là ngay đi xăm sập môi mình ná bạn bỏ sải tha khả năng phiền khẽ đập bom prapra tràn giang sầm lốt không chuẩn lọc bằng cô lạ hộc sập bầm bay hộc sập bầm buôn nâng chặt sấp ក្នុងចំណុចភូមិសាស្ត្រអូតផៅទូរ៉េនពីដើមអូត្រាវអូដងវាលស្បូវនិងអន្លង់ខៀវបង្កឲ្យបាក់ច្រោះដីនិងទាញយកសំណឹកពីការកកាយដីផ្លូវបានហូរចូលទៅក្នុងប្រព័ន្ធអូស្ទឹងកាលពីយប់ថ្ងៃទី30មីនាទឹកល្អនេះអាចនឹងហូរឆ្លងកាត់ស្ទឹងក្រុងប៉ៃលិនស្រុកសាលាក្រៅនិងអាចចាក់ចូលទៅដល់ស្ទឹងក្នុងស្រុកបវលខេត្តបាត់ដំបងលោកកឹមសុខាឲ្យដឹងទៀតថា ទឹកល្អដែលអាចប៉ះពាល់ដល់ការប្រើប្រាស់របស់ប្រជាពលរដ្ឋមានចំនួនប្រាំពីរភូមិនិងមានពលរដ្ឋប្រមាណ 500 គ្រួសារប៉ុន្តែពលរដ្ឋអះអាងថាអ្នកប្រើប្រាស់ទឹកស្ទឹងប៉ៃលិនមានរាប់ពាន់គ្រួសារហើយប្រសិនបើទឹកស្ទឹងមួយនេះនៅតែមិនអាចប្រើការបានទៀតពួកគាត់រាប់ពាន់គ្រួសារនឹងចំណាយថវិកាច្រើនដើម្បីទិញទឹកពីគេដឹកតាមឡានយកមកប្រើប្រាស់ជំនួសហើយបញ្ហានេះបានប៉ះពាល់បន្ថែមទៀតដល់ជីវភាពគ្រួសារប្រចាំថ្ងៃរបស់ពួកគាត់ ប្រធានមន្ត្រីទេសចរខេត្តឧត្តរមានជ័យឲ្យដឹងថាប្រាសាទតាមមន្ទុំដែលស្ថិតនៅលើក្នុងភ្នំដងរែកនៃឃុំគោកមូនស្រុកបន្ទាយអំពើគឺមានសក្តានុពលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីឲ្យប្រជាពលរដ្ឋនៃខេត្តនេះអាចរកប្រាក់កម្រៃពីវិស័យទេសចរនេះបានក៏ប៉ុន្តែបច្ចុប្បន្នប្រាសាទបុរាណដែលមានទីតាំងជាប់នឹងព្រំដែនខ្មែរថៃមួយនេះកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងទ័ពជាហេតុមិនអាច
ស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកហងសាយុទ្ធជុំវិញបញ្ហានេះ តំបន់ធំគឺជាប្រាសាទរបស់ខ្មែរមួយដែលស្ថិតនៅចម្ងាយប្រហែល50គីឡូម៉ែត្រភាគខាងត្បូងឈៀងខាងលិចពីទីរួមខេត្តឧត្តរមានជ័យបច្ចុប្បន្នប្រាសាទមួយនេះមិនសូវមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចេញចូលទៅទស្សនាទេដោយសារតែវាមានទីតាំងនៅលើខ្នងភ្នំដងរែកជាប់ព្រំដែនខ្មែរថៃដែលកងទ័ពនៃប្រទេសទាំងពីរធ្លាប់មានជម្លោះប្រដាប់អាវុធក្នុងរឿងព្រំដែនជាមួយគ្នា อยู่ๆម្ដងទើបគេឃើញមានក្រុមនិស្សិតអ្នកស្រាវជ្រាវបរទេសនិងជាពលរដ្ឋមកពីតំបន់ឆ្ងាយៗនាំគ្នាឡើងទៅលេងនៅប្រាសាទនោះម្ដងស្ត្រីម្នាក់មកពីក្រុងតាខ្មៅខេត្តកណ្ដាលដែលបាននាំកូនស្រីៗនិងចៅៗខ្លះទៅទស្សនាប្រាសាទតំនន់ធំនោះគឺអ្នកស្រីសុកសារ៉េតអ្នកស្រីមានប្រសាសន៍ថារូបគាត់មានកូនប្រុសម្នាក់ធ្វើទាហានហើយប្រចាំនៅការពារតំបន់ប្រាសាទនេះគាត់បានមកលេងកូនប្រុសរបស់គាត់ហើយក៏ឆ្លៀតឡើងទៅ
thông tại mặt đòn. Nè xây sọc xa rết ở đằng thả, nì cứ chia lược đâm buông để quạt bàn một khơn bà sát bồ ràn khả mai tầm bọn thống, nâu lư khả nông phân nụm đòn rải. Chẳng màu chẳng tư ở chua là mươi nực lại nà, nâng phí chua là phân nụm nà, phân nụm này chẳng nà phú. Thư nhập bò bồ ràn, chè là sợ bãi đi dưới. Nhưng nà thóa mà nấu ta giờ sau càng rễ ngay, về miền nè nữ cô sang nà tiết ra cái bồ hình môn màu chẳng nha sạch chà. Bộ ra nó, nhưng đã xoáp khơn, xoáp lư. Nước khơn như đây, đừng thư mấy vị đá mở chả chán, trên ly xa anh bàn thư thì bà sát thông. Bà sát tầm bọn thông đã có sang lang âm bì thơm phụ, miền rộ bọn thư bì thơm bài trím. Nâu lưu bà tây đây tâm hôn học sắp mẹt buôn trọng, cứ miền ai dụ chiêng mùi bọn cho nam hào. Bà chấp bọn này chỉ riêng rõ thay nâu chung vinh bà rên bà sát nâng khăn ông bà sát, cứ miền tư hiên khmai nâng thái, tàn chô diêm bà chăm kà bìa prung đàn chì mùi khní chạp tăng bì bật rô hút đòl dục. Đói xa tại bà sát này miền vọt tư miền tư hiên khmai nâng thái, nâu diêm kàm chìa bà chăm nâu, chì hai thư phơ ai phí nhu tê cho phía chẳng, mình sâu chô tàu lên cầm sàn tế, bì prung kê khla chùm lù bà đạp à vụt ai kạt lăng nâu bê nà mùi. Thì hiện khả mai mà nè đã bà chăm kà phía bà sát tầm môn thông lục dân dây miền bà sát thả. Chỉ thòm mà đà, mình sâu xâm bố phí nhiều làng tâu lên bà sát tầm môn thông tỷ. Còn tại nâu rồi đâu chôl chân nàm rồi có bà chung bằng chìa đá ấm, tớp xâm bố nè tâu lên, đòi miền tiền bà chìa bà rọt khả mai phóng nâng thay phóng.
ទីហ៊ានដដែលបញ្ជាក់ថានៅពេលធម្មតាគឺយូរយូរទើបឃើញមានប្រជាពលរដ្ឋមួយក្រុមនាំគ្នាឡើងទៅមើលប្រាសាទតមន់ធម្មដងដោយអ្នកខ្លះមកលេងនិងខ្លះទៀតទៅបែរបន់ផ្នែកជំនឿសាសនាជាដើម លោកយិនជ័យបញ្ជាក់ថាក្នុងនាមលោកជាកងទ័ពលោកចង់ឲ្យអាជ្ញាធរខេត្តរតនមានជ័យនិងមន្ទីរទេសចររៀបចំអភិវឌ្ឍប្រាសាទតមន់ធំនោះដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យបានទៅលេងមានចំនួនច្រើនជារៀងរាល់ថ្ងៃឥឡូវដោយស្រកជាងមុនពីមុនមានមកច្រើនគេចង់ឃើញប្រាសាទហ្នឹងពីឆ្នាំបាញ់ឥឡូវវាមិនដល់គេមកទាំងខាងឃើញញឹមញឹមមួយគ្នាយកភ្នៀននេះអ្នកស្រុកតាមលេងអត់អីទេពួកខ្ញុំនៅការពារអីហ្នឹងទៅ គេចេះតែមកលេងហ្នឹងបើតាមចិត្តខ្ញុំចង់ឲ្យតំបន់ខ្លៃវ៉ាន់ទេចរដើម្បីឲ្យមានបងប្អូនមកលេងច្រើនពួកខ្ញុំសប្បាយចិត្តផងចាប់តាំងពីអំឡុងខែកក្កដាឆ្នាំ2008ក្នុងពេលដែលកម្ពុជាថៃមានជម្លោះព្រំដែននៅជិតប្រាសាទព្រះវិហារគឺតំបន់ប្រាសាទតមន់ធំនៃស្រុកបន្ទាយអំពិលខេត្តរតនមានជ័យក៏ជាតំបន់ប្រយុទ្ធគ្នារវាងទាហានខ្មែរថៃ ជាហេតុធ្វើឲ្យមានវត្តមានកងទ័ពទាំងសងខាងបន្តរាយបណ្ដាក់នៅទីនោះរហូតមកដល់បច្ចុប្បន្នមន្ត្រីមន្ទីរទេសចរខេត្តរតនមានជ័យឲ្យដឹងថាបច្ចុប្បន្ននេះចំនួនភ្ញៀវទេសចរដែលទៅលេងប្រាសាទតមន់ធំគឺមានប្រហែល 50 ប៉ុន្តែបច្ចុប្បន្នមន្ត្រីទេសចរមិនទាន់អាចចូលទៅរៀបចំអភិវឌ្ឍផ្នែកទេសចរបានទេពីព្រោះតែតំបន់នោះនៅជាចំណុចចំនួនព្រំដែនរវាងខ្មែរថៃហើយស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងទ័ពខ្មែរនិងថៃនៅឡើយអ្នកស្រីធិននីមូនីរស្មីបញ្ជាក់ទៀតថាដោយសារតែប្រាសាទតមន់ធំស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទាហាននៅឡើយនោះមិនសូវសម្បូរភ្ញៀវទេសចរទៅទស្សនាទេពីព្រោះតែកងទ័ពនៅមានកំណត់ពេលវេលាឲ្យចេញចូលហើយ
ដោយជាស្រេចហើយសម្រាប់អភិវឌ្ឍប្រាសាទតំបន់ធំក្នុងពីលានាគតដូចជារៀបចំសិភៅមគ្គទេសទេសចរនិងផែនទីជាដើមចំពោះខាងមន្ទីរជំនាញពាក់ព័ន្ធទៅនឹងការអភិវឌ្ឍតំបន់នឹងយើងអត់ទាន់បានធ្វើការអភិវឌ្ឍតំបន់នឹងឲ្យបានស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរមកស្រុកយើងបានកាន់តែច្រើនយើងត្រៀមខ្លួនបានមួយចំណែកហើយដោយសារយើងមានធ្វើមគ្គទេសសម្រាប់ធ្វើការផ្សព្វផ្សាយហើយចុងឆ្នាំនេះក៏យើងកំពុងតែបោះបានផ្នត
ពីទៅមួយពាន់ហកសិបប្រាំមួយនៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1និងព្រះបាទឧទ័យទិត្យវរ្ម័នទី2ប្រាសាទនេះនៅចម្ងាយប្រមាណជាពីគីឡូម៉ែត្រពីប្រាសាទតាមាន់តូចប៉ុន្តែបច្ចុប្បន្នប្រាសាទតាមាន់តូចបានស្ថិតនៅក្នុងទឹកដីថៃទៅហើយខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តឧត្តរមានជ័យ ជាបន្តទៅទៀតនេះខ្ញុំបាទសេចក្តីបណ្ឌិតសូមជូនព័ត៌មានបញ្ចប់គណៈកម្មាធិការនយោបាយរបស់គណៈបកសង្គ្រោះជាតិបានរក្សាតំណែងប្រធានគណៈបកគឺលោកកំសខានិងតំណែងអនុប្រធានគណៈបកបីរូបផ្សេងទៀតឲ្យនៅដដែលតែគណៈបកនេះបានសម្រេចលុបចោលពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរះ ដើម្បីសម្រួលកំឲ្យបរិយាកាសនយោបាយឡើងកម្ដៅខ្លាំងនៅពេលឯកាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខិតជិតចូលមកដល់អ្នកវិភាគបញ្ញាសង្គមយល់ឃើញថាការសម្រេចរបស់គណៈបកប្រឆាំងនេះអាចដោយសារមានការសោះស្រួលគ្នាផ្នែកខាងនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចដើម្បីជួនកាដូគ្នាទៅវិញទៅមកនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះ លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា អរុនសួស្តី វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13.5 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/ខ្មែរ